បង្កើត Gmail account ដោយមិនចាំបាច់ប្រើប្រាស់នៅលេខទូរស័ព្ទគ្នាស្អប់ច្រឡំទេដោយសារតែមានសំណួរគ្នាយើងជាច្រើននៅក្នុង TikTok ក៏បានសួរថាតើក៏ចង់បង្កើត Gmail account ដោយអត់ចាំបាច់ប្រើលេខទូរស័ព្ទតើបានអត់អូខេដោយសារតែខ្ញុំមានបបិសោធ្លាប់តេសសាឡបងដោយសារតែមានគ្នាយើងសួរអញ្ចឹងណាតេសសាឡបងទៅក៏ជួបនៅវិធីសាស្ត្រមួយដែលយើងអាចបង្កើតបានប៉ុន្តែមិនធានា 100% ថាគ្រប់គ្នានឹងអាចបង្កើតបានទេប៉ុន្តែអានេះទៅលើបបិសោធដែលខ្ញុំធ្លាប់បង្កើតហើយ Gmail ដែលបង្កើតចេញមកអត់មានលេខទូរស័ព្ទហ្នឹងគឺអត់មានបញ្ហាទេរហូតមកដល់ថ្ងៃហ្នឹងគឺមានថា Gmail មួយគឺខ្ញុំបង្កើតបានផែជាខ្ទង់មួយអាទិត្យហើយមួយទៀតផែជាបាន2ទៅ3ថ្ងៃហ្នឹងតែប៉ុណ្ណោះប៉ុន្តែខ្ញុំអាចបង្កើត YouTube បានអីបានធម្មតាអត់មានបញ្ហាទេហើយអ្នកខ្លះគាត់បានប្រាប់ថានៅពេលដែលគាត់បង្កើតអត់មានលេខទូរស័ព្ទគឺបានតែមួយថ្ងៃពីរថ្ងៃគឺ we error we code Gmail ចូល code YouTube របស់គាត់អីចឹងទៅអូខេអញ្ចឹងដើម្បីដឹងអំពីរបៀបក្នុងការបង្កើតរបស់ខ្ញុំនឹងយើងចូលទៅមើលវីដេអូដែលខ្ញុំធ្វើទាំងអស់គ្នាតោះជាដំបូងខ្ញុំបើកប្រើសក្រមមកហើយយើងយក new incognito ហើយយើងវាយពាក្យ create Gmail account មកហើយយើងចុចទៅលើ create a new Gmail account ហើយ click button នឹងមកតោះមកទៀតយើងបញ្ចូលព័ត៌មានដែលគេឲ្យបញ្ចូលមកដូចជា first name ហើយនិង last name តោះមកទៀតព័ត៌មានថ្ងៃខែឆ្នាំកំណើតហើយនិងភេទយើងដាក់អីក៏បានដែរជាការតេសបើយើងបង្កើតមែនតើមកយើងដាក់ព័ត៌មានជាក់ស្ដែងរបស់យើងមកបន្តមកទៀតយើងដាក់នៅ address របស់យើងឬក៏យើងហៅថា Gmail របស់យើងហ្នឹងយើងដាក់ Gmail ណាដែលត្រូវជាមួយនឹងប្រភេទប្រធានបទដែលយើងចង់យកទៅប្រើបន្តមកទៀតយើងបញ្ចូលនៅ password ដែលយើងគិតថាវាអាចនឹង secure សម្រាប់យើងមកកុំបញ្ចូលងាយស្រួលពេកនឹងហើយមកដល់ចំណុចនេះគឺយើងអត់មានបញ្ចូលលេខទូរស័ព្ទទេគឺយើងបញ្ចូលនៅ Gmail recovery ជាប្រភេទ Gmail អញ្ចឹងយើងបញ្ចូល Gmail ណាដែលយើងមានហើយមកហើយយើងចុច next ទៅហើយកន្លែងនេះយើងអាច skip បានទៀតអញ្ចឹងបើយើងអត់មានទេយើងមិនចាំបាច់បញ្ចូលក៏បានដែរឃើញទេគឺរួចជាការស្រេចគឺមានឲ្យ success ហើយយើងចុច next មកនឹងហើយបន្តមកទៀតយើងចុច I agree នឹងហើយ Gmail របស់យើងគឺបង្កើតបានដោយជោគជ័យហើយយើងអាចadd នៅ recovery phone number មួយទៀតអញ្ចឹងនៅចំណុចនេះយើងអាចបញ្ចូលនៅលេខទូរស័ព្ទរបស់យើងបានហើយនៅកន្លែងនេះគឺវាអត់មានចាំបាច់ verify ទេយើងអាច click ហើយយើងសាវបានអញ្ចឹង Gmail របស់យើងគឺបង្កើតបានដោយជោគជ័យហើយហើយខ្ញុំប្រើមកដល់ថ្ងៃហ្នឹងគឺវាអត់មានបញ្ហាទេតាមពិត Gmail នេះខ្ញុំបង្កើតបានដូចជា2ទៅ3ថ្ងៃហើយហើយខ្ញុំបាន add នៅ YouTube channel បង្កើតនៅ YouTube channel ចេញពី account នេះមួយទៀតអញ្ចឹងវាដំណើរការធម្មតាវាអត់មានអីជាបញ្ហាទេហើយបើសិនជាគ្នាចង់បង្កើតបានដូចខ្ញុំគ្នាត្រូវប្រកាសថា browser គ្នាយើងគឺអត់ដែលបង្កើត Gmail account ទេគ្នានឹងបង្កើតចេញទម្រង់ដូចខ្ញុំហើយនេះបើតាមការយល់ឃើញនិងបទពិសោធន៍ដែលខ្ញុំបានសាកល្បងដូចខ្ញុំបានបញ្ជាក់អញ្ចឹងនេះជាការចែករំលែកអំពីបទពិសោធន៍របស់ខ្ញុំផ្ទាល់តកតងទៅនឹងថាបានឬមិនបានគឺអាស្រ័យទៅលើគ្នាយើងសាក់សិនបើសិនជាគ្នាយើងសាក់បានហើយគ្នាយើងអាចជួយខមមិនឲ្យខ្ញុំដឹងខាងក្រុមផងហើយបើសិនជាសាក់អត់បានទេក៏ចូលខមមិនឲ្យខ្ញុំដឹងខាងក្រុមផងដើម្បីចង់ដឹងថាតើវិធីសាស្ត្រហ្នឹងវាដំណើរការ 100% ឬក៏យ៉ាងណាហើយខ្ញុំក៏បានធ្វើវីដេអូច្រើនដែរតកតងទៅនឹងរឿង Gmail ឬក៏ Google account ឬក៏តកតងទៅនឹងការ verify ជាមួយលេខទូរស័ព្ទនេះនៅពេលដែលខ្ញុំទទួលបាននូវដំណោះស្រាយថ្មីឬក៏ព័ត៌មាន update អីតកតងទៅនឹងបញ្ហានេះខ្ញុំនឹងជូនដំណឹងទៅគ្នាយើងហើយបើសិនគ្នាអត់ទាន់ subscribe YouTube channel ខ្ញុំទេជួយចូលទៅ subscribe YouTube channel ខ្ញុំមួយមកដើម្បីទទួលបាននូវព័ត៌មានមុនគេហើយអាចដាក់រូបកណ្ដឹងផងទៅដើម្បីទទួលបាន notification អូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ